អាជ្ញាធរជាតិអប្សរាជួសជុលជំរឹងបង្អួចដែលបាក់បែកចំនួន2ទីតាំងនៅប្រាសាទបន្ទាយសំរែក្រុមការងារនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានជួសជុលជំរឹងបង្អួចចំនួន2ទីតាំងនៅប្រាសាទបន្ទាយសំរែដែលកំពុងប្រឈមនឹងហានិភ័យឲ្យរងមាំឡើងវិញប្រធានក្រុមការងារការដ្ឋានជួសជុលប្រាសាទបន្ទាយសំរែលោកលងណាវីមានប្រសាសន៍ថាកិច្ចការដំបូងត្រូវធ្វើការស្វែងរកបំណែកជំរឹងបង្អួចដែលបានបាក់ធ្លាក់លើដីនិងសិក្សាប្រមូលទិន្នន័យពីស្ថានភាពខូចខាតរបស់ជំរឹងបង្អួចដែលមានស្នាមប្រេះបាក់ជាកំណាត់រួចហើយត្រូវធ្វើការផ្គុំសាកល្បងថ្មរបស់ជំរឹងបង្អួចទាំងនោះដើម្បីឈានដល់ជួសជុលលោកបន្តទៀតថាជំរឹងបង្អួចដែលក្រុមការងារធ្វើការជួសជុលនៅទីតាំងទី1នាខ្លងទ្វារខាងជើងមានសភាពទ្រុឌទ្រោមនិងចុកខ្សោយខ្លាំងដែលទាមទារការជួសជុលពង្រឹងនិងតភ្ជាប់ថ្មត្រង់កន្លែងបាក់បែកដើម្បីឲ្យរឹងមាំនិងមានលំនឹងដូចដើមឡើងវិញចំណែកជំរឹងបង្អួចនៅទីតាំងទី2នាខ្លងទ្វារខាងលិចក៏រងការខូចខាតដោយអន្លើថ្មខ្លះបានធ្លាក់កនៅលើដីបាក់ជាកំណាត់តម្រូវឲ្យធ្វើការព្យាបាលឡើងវិញដូចជាលាងសម្អាតស្លែកំណក់ដីលើកន្លែងដែលត្រូវព្យាបាលនិងតភ្ជាប់ដោយដាក់ស្នូលព្រមទាំងបិទកាវភ្ជាប់សាច់ថ្មបិទបាយអបំពេញស្នាមប្រេះនៅតាមមុខដំណការពារដើម្បីកុំឲ្យជ្រាបទឹកចូលថ្មជាថ្មីឡើងវិញជំរឹងបង្អួចទាំងពីរកន្លែងដែលរងការខូចខាតដោយសារតែអាយុកាលរាប់រយឆ្នាំព្រមទាំងរងកម្ដៅថ្ងៃសំណើមទឹកភ្លៀងនិងទឹកជ្រាបចូលដែលធ្វើឲ្យជំរឹងបង្អួចនិងរចនាសម្ព័ន្ធផ្សេងទៀតនៅខ្លងទ្វារប្រាសាទបន្ទាយសំរែរងការខូចខាតយ៉ាងខ្លាំងដូចជាមានការប្រេះស្រាំពុកផុយនិងរបេះជាដើម